បុគ្គលដែលចូលចិត្តពណ៌លឿងបៃតងផ្ទៃមេឃនិងផ្កាឈូកជាមនុស្សបែបណាទៅទី1អ្នកដែលចូលចិត្តពណ៌លឿងគឺជាបុគ្គលដែលមានចំណូលចិត្តខ្ពស់ម្យ៉ាងទៀតគឺជាមនុស្សដែលងាយទទួលបានការជឿជាក់ពីអ្នកដទៃនិងការស្រឡាញ់ជាពិសេសគឺជាបុគ្គលដែលអាចសម្រេចតាមផែនការជានិច្ចព្រមមានការខិតខំប្រឹងប្រែងខ្លាំងទី2អ្នកដែលចូលចិត្តពណ៌បៃតងគឺជាបុគ្គលដែលបំពេញការងារម៉ត់ចត់ជាហេតុដែលធ្វើឲ្យអ្នកអាចទទួលបានផលពីការងារទាំងនោះជាពិសេសមនុស្សដែលចូលចិត្តពណ៌នេះគឺជាបុគ្គលដែលមិនងាយជឿអ្នកដទៃឡើយដែលធ្វើឲ្យគេមិនងាយចោះចាញ់អ្នកដទៃបានយ៉ាងងាយទី3ចំពោះអ្នកដែលស្រឡាញ់ពណ៌ផ្ទៃមេឃវិញគឺជាមនុស្សដែលមានចិត្តស្ងប់ម្យ៉ាងទៀតគេជាមនុស្សដែលគិតល្អិតល្អន់ជាពិសេសគេគឺជាបុគ្គលដែលមានគំនិតស្រស់ថ្លាមិនមានគំនិតឈ្នានីសអ្នកដទៃឡើយទី4ចំពោះបុគ្គលដែលចូលចិត្តពណ៌ផ្កាឈូកមិនថាអាយុប៉ុន្មាននោះទេតែងតែមានចិត្តក្មេងជានិច្ចនៅពេលដែលគេនៅម្នាក់ឯងគេតែងតែធ្លាក់ក្នុងសុបិនរបស់ខ្លួនម្យ៉ាងទៀតគេគឺជាបុគ្គលដែលមានចិត្តទូលាយមិនចូលចិត្តបង្កើតបញ្ហាជាមួយអ្នកដទៃឡើយប៉ុន្តែអ្នកជាមនុស្សដែលចូលចិត្តពឹងផ្អែកលើអ្នកដទៃជាង